ទុំគតិបាទស្ដាប់លឺសម្ដីរបស់គ្រូពេជ្រសុផាន់ហើយមិនដឹងថាឈឺចិត្តប៉ុណ្ណាទេបាទគាត់ផ្ដាំថាបើសិនជាអាចកុំយកទុំគតិមកទៀតអីងវាយបែបហ្នឹងអីថយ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 ចង់ឈ្នះឲ្យមិនអស់ចិត្តហើយតម្លៃខ្លួនក៏ច្រើនមិនបាននឹងកលាករថ្នាលរបស់គ្រូពេជ្រសុផាន់ប្រកួតផងហើយបងប្អូនយល់យ៉ាងណាដែរនៅសម្ដីរបស់គ្រូពេជ្រសុផាន់ហើយមួយទៀតគាត់និយាយថាបើសិនជាវាយតែប៉ុណ្ណឹងទេមិនគួរជួបពេជ្រសម្បត្តិនោះទេបាទគាត់មិនចង់ឲ្យសងសឹកទេវាយប៉ុណ្ណឹងបាទមិនល្អមើលហើយថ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 យចង់ឈ្នះទៀតបងប្អូនបើសិនជាបងប្អូនគិតថាចង់ឲ្យជួបពេជ្រសម្បត្តិដែររីកណាបាទជួយខ្មុំម្នាក់មួយហើយយល់យ៉ាងណាសម្រាប់សម្ដីរបស់លោកគ្រូពេជ្រសុផាន់អរគុណច្រើនប្រិមិត្តបាទគាត់ក៏និយាយតាក់ទងនឹងទុំគតិច្រើនបាទការប្រកួតរបស់គាត់មើលទៅយ៉ាងណាដែរបាទអញ្ចឹងសូមស្ដាប់លោកគ្រូពេជ្រសុផាន់ដូចតទៅបាទនិយាយទៅទុំគតិបើសិនជាអាចអីមិនបាច់ចូលមកវាយទៀតទេខ្ញុំមើលទៅកលាកំសាកកលាអត់ហ៊ានតទល់ផងកលាគេចវាយគេចវាយគេចវាយមិនគេមិនសមសាកសមវាយមួយសម្បត្តិមិនសាកសមវាយមួយសម្បត្តិវាមកការប្រកួតរបស់ទុំគតិជាមួយនឹងបងឃីបូរ៉ាតិចតាលោកគ្រូថាមកប្រកួតនេះឃើញចំណុចល្អរបស់បងឃីបូរ៉ាយ៉ាងម៉េចហើយទុំគតិមូលហេតុអីបានមានការមិនសូវពេញចិត្តមួយការដាក់បន្ទុកចំណុចល្អសម្រាប់បូរ៉ាជំនាញហ្នឹងគឺគាត់ហ៊ានបុកវាយទុំគតិបើសិនជាឈរវាយដូចទុំគតិវិញសម្រាប់គូហ្នឹងខ្ញុំគិតថាងួយដេកងួយដេកហ្មងបើទុំគតិគាត់មកគាត់អត់ចង់វាយគាត់ចង់ចាំតវៃកាត់ចាំតវៃកាត់ហើយគាត់មួយមួយធួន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 គាត់គិតថាគាត់ទាត់មួយមួយធួនធួនហ្នឹងគាត់បានបន្ទុកតែសម្រាប់បូរ៉ាគាត់បុកវាយដើម្បីឲ្យទុំគតិហ្នឹងគាត់ធ្លាក់សុខគាត់លះសុខហើយគាត់ធ្វើបានល្អច្រើនចាប់ជើងផ្ដួលចាប់អីគាត់ធ្វើបានល្អច្រើនល្អច្រើនយំមីងគាត់ឈ្នះនោះគឺបន្ទុកវាស្នាត់ដាច់ហើយវាឈ្នះដឹងរកកន្លែងទុំគតិនឹងរកកន្លែងបន្ទុកណាទេគាត់ទាំងដួលទាំងចំហប្រយុទ្ធអីហើយទាំងការប្រកួតនោះគឺគាត់ថយថយថយអត់ឈប់ថយមករហូតអត់មានទឹកចិត្តជាអ្នកប្រយុទ្ធចង់ឈ្នះសោះតែគាត់ចង់តែម្យ៉ាងគឺចប់ដៃគាត់ចង់ឈ្នះគាត់ថយយកឈ្នះតែថាបូរ៉ាគាត់ធ្វើយុមីនគាត់ស្ដារស្ថានភាពបានល្អដែលសារគាត់ដឹងបើសិនជាគាត់នៅតែឈរវាយអាវុធមួយគតិក៏បានព្រោះគាត់ជាកលាចាប់សាហើយគាត់អត់សូវមានកម្លាំងកាយគាត់ឈរវាយតែស្បាក់មួយទេតើបូរ៉ាគាត់ទៅបុកវាយហើយគាត់ចាប់ចង្វាក់បានគាត់ចាប់ជើងផ្គូបានច្រើនប្រកួតអញ្ចឹងបន្ទុកគាត់យកបានហើយគាត់យកបានច្រើនគាត់យកបានគាត់ឈ្នះនោះគឺស័ក្តិសមបាទអឺលោកអាតាមតាំងថាលោកគ្រូក៏ជាអ្នកដែលអាចថាមើលបដាលបរទេសអាចច្រើនដែរជាពិសេសគឺបដាលតែលេខ2ហើយគាត់ថាបើសិនជាគាត់កតិគាត់វាយប្រហែលហ្នឹងហើយគាត់គិតបែបហ្នឹងគាត់ថាបើសិនជាវាយនៅក្រៅប្រទេសគាត់ថាគាត់អាចឈ្នះអឺបើសិនជាការប្រកួតក្រៅប្រទេសហើយគាត់វាយអញ្ចឹងខ្ញុំគិតថាដូចរលែងឈ្នះអត់ឃើញដែរណានៅតែមិនអាចឈ្នះនៅតែមិនអាចឈ្នះគួរថាអឺសម្រាប់14មួយបូរ៉ាធ្វើបានច្រើនណាបូរ៉ាធ្វើបានច្រើនណាទាំងការដួលទាំងអីច្រើនធ្វើបានល្អធ្វើបានល្អបាទតែចឹងបបាក់ហើយយើងដឹងហើយយើងដូចអេនមានធ្លាប់អធិបាយកលាករផ្ទះលេខ2ហ្នឹងតាទឹក4ទឹកអី3ទឹក4នេះតាដួលតែមកទឹកតា2 3ដងហ្នឹងនឹងទៅយកបន្ទប់មកពីណាទេវាមិនចឹងវាយើងអត់ដឹងថាយកបន្ទប់មកពីណាមកស្នាវិញណាតហើយចាប់ជើងផ្ដួលចាប់ជើងផ្ដួលហើយហើយទឹក5ហ្នឹងគឺអត់ទាំងធ្វើស្អីហងគឺលើកដៃយកស្នេហាដែរអានោះជាចង់ផ្លន់បន្ទប់ហើយគាត់ថាយើងផ្លន់បន្ទប់គាត់អញ្ចឹងចាប់អរំសម្ដីលោកគ្រូមិញថាទុំគតិមិនគួរយកមកទៀតប៉ុន្តែសម្រាប់លោកគ្រូគាត់ថាកលាករបច្ចុប្បន្នគួរតែយកណាមកពង្រឹងគុណខ្មែរហើយ
ដើម្បីថាប្រកួតទៅធ្វើឲ្យគុនខ្មែរយើងល្បីហ្មងអឹមយើងយកកលាករដែលកំពុងមានគេឈ្មោះហើយហើយជាប្រភេទកលាបុកវាយពួកកលាយើងមកវាយហើយអ្នកគ្រប់គ្រងតែគាត់ចង់តាមដានទស្សនាអញ្ចឹងគាត់ចង់មើលប្រភេទកលាឈោវាយអាវុធបុកវាយដូចគ្នាហើយកលាក៏ទុំគតិនេះគាត់ចាស់ហើយហើយគាត់ថយរហូតហើយគាត់សងអាវុធមួយមួយហើយអត់ល្អមើលហើយគាត់ចង់ស្នះទៀតតែចឹងវាបោកដកទៅវាអន់ជាងអាក្មេងក្មេងយើងប្រកួតទៀតគិតខ្ញុំនិយាយថាក្មេងក្មេងយើងប្រកួតថ្នាលអូតម្លៃខ្លួនដល់បន្តិចវាយដល់កវាយ3ទឹកនេះវាយងប់ចូលហ្មងវាយហើយតម្លៃខ្លួនដូចថ្នាលខ្ញុំតម្លៃខ្លួនដល់100,000ថា100,000វា100,000ចុះវាយម្លឹងឲ្យគាត់តម្លៃខ្លួនដល់ណាដល់ណីឲ្យជាប្រភេទកលាបបិសោតព្រៀបបានដូចជាគ្រូហ៎តមកវាអញ្ចឹងវាអត់ស័ក្តិសមសម្រាប់រំលៃខ្លួនគាត់ទទួលហោះហើយគាត់មកវាយមើលកលាគាត់លំដាប់យើងផងវាអត់ឲ្យល្អមើលសុទ្ធប្រហែលជាគាត់មិនយល់ពីចំណោចត់នៃfan របស់យើងទើបគាត់វាយបែបហ្នឹងឬក៏គាត់គិតថាវាយបែបហ្នឹងដើម្បីឈ្នះវាយរបៀបនេះមកវាយសុខខ្មែរគឺអនាគតទៀតគូមួយហ្នឹងក៏អ្នកមើលមួយដេកដែរបងប្អូនមកវាយដូចអេដមីនមកថតអញ្ចឹងអ្នកទស្សនាយើងគិតថាតាំងលើពិភពលោកហើយទោះបីកម្មវិធីជប៉ុនថ្ងៃទឹកហ្នឹងក៏យ៉ាងដែរគេវាយមកគេវាយមកយើងចង់មើលហើយដល់កាលាមកវាយលំដាប់កាលាប្រទេសស្រុកខ្មែរហើយមកវាយមកជាវាយជាកាលាលក្ខណៈកាលាគ្រាន់ថាកាលាដូចថាយើងៀបថាកាលាកំសាកកាលាអត់ហ៊ានតទល់ហ្នឹងកាលាគេវាយយកយើងថាអ្នកខ្លះថាកាលា IQ តែអានេះមិនមែន IQ ទេអានេះខ្ញុំស្ដាយពេលវេលាដែលគួរចាំមើលគាត់វាយមកក៏អត់លះទឹកចិត្តអត់ចង់ស្នះហ្នឹងអត់ដូចថាទឹកចិត្តអត់ចង់ប្រយុទ្ធពេញលក្ខណៈឲ្យស្នះចាញ់ហ្នឹងពេលហ្នឹងពេលមុនប្រកួតអ្វីទីក៏ប្រកាសថាពេលគាត់ស្នះបូរ៉ាគឺបើកឱកាសឲ្យសម្បត្តិសងសឹកប៉ុន្តែសម្រាប់លោកគ្រូគាត់ថាចង់ឲ្យសម្បត្តិនឹងសងសឹកគេដែរអត់ទៅសម្រាប់ខ្ញុំតាមពុតខ្ញុំចង់ជួបទាំងលើកទី1ទាំងមកភ្លាមតែគាត់ថាមកដល់ពេលនេះយើងឃើញសាច់វាយអញ្ចឹងដូចវាមិនឡើយចង់បែបនេះដូចវាមិនសមស័កសមវាយមួយសម្បត្តិមិនស័កសមវាយមួយសម្បត្តិវាដូចជាប្រភេទកលាដែលថយធាក់រត់វាទៅជាយើងដេញវាយដេញវាយតែម្នាក់ឯងដែរលទ្ធផលទៅវិញទៅមកចប់ទឹកយើងនៅតែស្នះដែរបាទតែអញ្ចឹងទៅវារកចំណុចណាដែលឲ្យយើងចង់វាអត់មានកលាក៏វាអត់មានដូចថាកលាករបច្ចុប្បន្ននេះចង់វាជាជាមួយអ្នកខ្លាំងហើយកលាករទុំគតិនេះក៏បានកុំនិយាយរួមទៅក៏បានមាន credit ឈ្នះសម្បត្តិអូស្ត្រាលីមួយទេបើអត់ credit នឹងមួយវិញយកមកវាយថាយកនិយាយរួមថាយកមកប្រកួតកលាករតាមស្ថានីយ៍ទូទៅនោះក៏អត់មានអ្នកចង់មើលផងវាចូលលំដាប់ប្រហែលពួកអ្នកដែលមកវាយស្រុកខ្មែរយើងរងថ្ងៃនេះចង់អន់ជាងពួកនោះបាទចង់អន់ជាងថ្ងៃក៏បានមាន credit មួយត្រឹមឈ្នះសម្បត្តិមួយទៅយើងមានឡើងដៃខ្លួនយើងអីមកវាយយើងទាលុយបានថ្លៃតិចទៅតែបើជានេះសាច់វាយរបៀបវាយបែបនេះក្រោយទៀតបើអាចឲ្យកុំមានក៏ល្អដែរវាអត់មានអីផលប្រយោជន៍អីល្អសម្រាប់យើងសម្រាប់ការរីកចម្រើនរបស់បដាល់គុណថ្មីយើងអត់មានដែរបាទបាទអរគុណច្រើនណាអរគុណសម្រាប់ឡែក